ដូចមានអារម្មណ៍ថាដូចជារីករាយបាទព្រោះពេលញាតិញោមបានសូត្រទាំងអស់គ្នាទៅហើយយើងបានយល់ដឹងអំពីអត្តន័យរបស់ពាក្យហ្នឹងសិនដែលកាលណាយើងយល់ដឹងអំពីអត្តន័យរបស់ពាក្យហ្នឹងហើយជារឿងងាយស្រួលក្នុងការដែលញាតិញោមយល់ក្នុងអត្តន័យហ្នឹងអាត្មាលើកឡើងបទខាងដើមបន្តិចហេតុអីបានមានបរាភវសូត្រនេះហេតុអីបានប្រទេសខ្មែរយើងពេលដែលធ្វើបុណ្យកាន់បិណ្ឌជុំបិណ្ឌត្រូវយកបរាភវសូត្រមកសូត្រញាតិញោមកុំត្រង់បត់ជើងណាបត់អត់បានសដោកប្រាប់ហើយប្រាប់ទៀតយ៉ាប់តែឈឺរឿងអាត្មាទេវតាដែលបាននាំគ្នាស្វែងរកមង្គលនឹងច្រើនឆ្នាំណាស់ដែលញាតិញោមបានសិក្សាជាមួយនឹងព្រះគ្រូចារិកាវត្តហើយដំណើរសាច់រឿងមង្គលសោតរោគនោះរោគមិនឃើញសួរអាចារ្យអាចារ្យនេះឆ្លើយអញ្ចេះអាចារ្យនោះឆ្លើយអញ្ចោះរោគមិនឃើញទៅដល់សកៈស្ដេចទេវតាទាំង4សិនមិនតន់ដល់សកៈទេបបាទថិតរដ្ឋវរូបខៈកវេរៈនិងវរុលហកៈស្ដេចទេវតាមិនដឹងក៏ទៅសួរសកៈសកៈថាឥឡូវបើចង់ដឹងទៅសួរនៅវត្តចេតពុនដែលពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់ដឹងអញ្ចឹងទៅសួរនៅហ្នឹងទៅដឹងរឿងហើយទេវតាមិនណែនណានតាន់តាប់នៅក្នុងវត្តចេតពុនញោមច្រើនណាស់ក៏ណែនទេវតាទាំងអស់រហូតដល់មិនអាចចុះខ្លួននិមិត្តខ្លួនតូចតូចនៅក្នុងសិក្ដីនៃព្រះអធិកថាមង្គលសូត្រលោកបច្ចៈថានិមិត្តខ្លួនតូចតូចអាចចុះបានសុខចិត្តដើម្បីមកស្ដាប់មង្គលសូត្រអញ្ចឹងព្រះអង្គក៏សម្ដែងមង្គលសូត្រទាំង38នៃមង្គលសូត្រស្ដាប់ចប់ទេវតាក៏ត្រឡប់ទៅវិញត្រឡប់ទៅវិញដឹងពីមង្គលធ្វើអីក៏មង្គលធ្វើអីក៏មង្គលប៉ុន្តែអត់ដឹងវិន័យធ្វើអីទៅបានវិន័យដឹងតែពីរឿងមង្គលចុះអាវិន័យនឹងធ្វើអីខ្លះអញ្ចឹងនាំគ្នាមកម្សាទៀតអរិទ្ធនីព្រះអង្គអញ្ចឹងឯងដូចញាតិញោមសូត្រមិញនេះណែខ្ញុំទាំងឡាយមកសូមទូសួរណាហេតុដែលគួរចម្រើនវិន័យប្រុសស្រីក្នុងលោកកសានវេសដែលនឹងវិន័យសាបសូន្យចគុណឈ្មោះព្រះគោដំព្រះអង្គមានបុណ្យមេត្តានិមន្តសម្ដែងឲ្យទានធម្មជាតិដូចម្ដេចដែលជាប្រធាននាំសត្វឲ្យមានសេចក្តីវិន័យហ្នឹងហើយសួរព្រះអញ្ចឹងញាតិញោមទេវតាអ្នកសួរមិនញាតិញោមទេណាទេវតាទេធម៌ហ្នឹងកើតពីទេវតាប៉ុន្តែយើងឲ្យសំណាងឲ្យបានសូត្រជាមួយទេវតានោះណាស់ញោមណោះណាស់ញោមណោះនេះសំណាងសូត្រធម៌របស់ទេវតាឃើញទេញាតិញោមហើយព្រះព្រះអង្គទ្រង់ត្រាស់តបពីការវិនិច្ឆ័យវាមានដល់ទៅ2ដណ្ដប់កងនៃការវិនិច្ឆ័យអញ្ចឹងថ្មយកកងទី1ថ្ងៃនេះប៉ុន្តែក្នុងវេនរបស់យើងវេនទី2អញ្ចឹងវេនទី2សូត្រដល់ទី2ទៅតែដល់ពេលទេអាទី1សូត្រដល់ទី1ទៅស្អែកឡើងវេនទី3សូត្រដល់ទី3ទៅអាថ្មទេអាទី2សូត្រដល់ទី2ទៅមានតោះអីដែលពងចេះមែនទេញោមណោះតែឆ្នាំក្រោយនោះពងចេះទៀតដែរមែនទេហ្នឹងហើយអញ្ចឹងចំណុចនេះគាថានេះអាត្មានឹងលើកយកចំណុចមួយមួយដើម្បីឲ្យញាតិញោមបានយល់ព្រះបរមសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់តបជាមួយនឹងទេវតានោះថាសុវិជ្ជាណោភវង្ហោតេសុវិជ្ជាណោបរាភវោធម្មកម្មោភវង្ហោតេធម្មតេសីបរាភវោឃើញទេហើយញោមសូត្រមិញថាម៉េចអ្នកដែលចម្រើនតថាគតស្គាល់ងាយឯអ្នកដែលអន្តរាយគឺថាគុតស្គាល់ពិត
អ្នកប្រាថ្នាធម៌ល្អល្អក្នុងចិត្តហើយប្រឹងប្រព្រឹត្តនឹងបានចម្រើនអ្នកដែលទ្រុះធម៌ស្អប់ធម៌អត់កើតអត់កើតចម្រើនវិនិច្ឆ័យទៅមុខអានឹងមានប៉ណ្ដឹងយល់អូនមានប៉ណ្ដឹងណាអញ្ចឹងនៅក្នុងចំណុចនេះសុវិជ្ជាណោភវង្ហោតិគឺសំដៅទៅលើអ្នកដែលចម្រើនតថាគតដឹងងាយអ្នកដែលចម្រើននិយាយពីរឿងចម្រើនដឹងងាយព្រោះព្រះអង្គទ្រង់សំដែងមង្គល38នឹងជាស្រេចទៅហើយហ្នឹងអ្នកចម្រើនដឹងងាយព្រះអង្គដឹងព្រះអង្គមានព្រះនាមថាព្រះអនាវរណញ្ញាណណែព្រះនាមព្រះអង្គព្រះអញ្ញោមព្រះអនាវរណញ្ញាណប្រែជាភាសាខ្មែរថាអ្នកដែលមិនមានអ្វីមកស្ទាក់នៅបញ្ញាព្រះអង្គបានទេអនាវរណញ្ញាណហ្នឹងគឺញាណដឹងគ្រប់ច្រកគ្រប់លហោះទាំងអស់មែនទេញាណអូនទាំងអស់កន្លែងណាក៏បានដែរអត់ចាំបាច់មកខៀខាំងរៀបរៀងព្រះអង្គអញ្ចឹងបានថ្មធ្លាប់ទេសនាចំណុចខ្លះថ្មប្រាប់ញាតិញោមថាព្រះអង្គទោះបីមិនមកប្រាប់ថាព្រះអង្គនាងនេះត្រូវការអីឧបាសកនេះត្រូវការអីក៏ព្រះអង្គដឹងថាដំណើរនេះគឺប្រកាសជាចង់ដឹងអីអញ្ចឹងបានថាព្រះអនាវរណញ្ញាណហ្នឹងគឺមិនមានអ្វីមកស្ទាក់មកស្ទើមកខៀខាំងអីទេអញ្ចឹងត្រង់តែសេចក្តីចម្រើនតថាគតដឹងងាយដឹងងាយចម្រើនក្នុងទីនេះលោកសំដៅទៅលើចម្រើនដោយកុសលហៅថាសុចរិតទាំង3ចម្រើនដោយកុសលហ្នឹងឯងក្នុងសេចក្តីដែលថាសុវិជ្ជាណោភវង្ហោតិគឺសំដៅទៅលើសុចរិតទាំង3ទី1កាយវិសោជយៈណែកាយវិសោជយៈគឺសំដៅទៅលើស្អាតកាយនឹងសេចក្តីចម្រើនកើតតាមផ្លូវកាយឃើញទេទី2វៈជ័យវៈសោជ័យៈនឹងវៈជ័យសោជ័យៈនឹងវៈជ័យសោជ័យៈនេះគឺសំដៅទៅលើសុចរិតសេចក្តីល្អដែលកើតតាមផ្លូវមាត់វៈជ័យហ្នឹងវាចាវិចាវិចាហ្នឹងគឺមាត់មែនទេញោមវិចាប្រែថាម៉េចញ័យបើញ័យហ្នឹងហើយទី3មនោវិសោជយៈគឺសំដៅទៅលើសុចរិតកើតឡើងតាមផ្លូវចិត្តអាហ្នឹងសរុបទាំង3នេះហៅថាសុវិជ្ជាណោភវង្ហោតិតើសុវិជ្ជាណោភវង្ហោតិសេចក្តីចម្រើនហ្នឹងគឺតថាគតដឹងងាយគឺដឹងអញ្ចឹងចម្រើនដោយ3យ៉ាងហ្នឹងដែលកើតមានចំពោះអ្នកដែលប្រព្រឹត្តចម្រើនដោយកាយជាកាយសុចរិតចម្រើនដោយវចីជាវចីសុចរិតចម្រើនដោយមនោគឺជាមនោសុចរិតឃើញទេញាតិញោមគឺសំដៅទៅលើកាយវាចាចិត្តនឹងដឹងងាយហ្មងដឹងថាអ្វីដែលចម្រើនហ្នឹងអត់មានកើតក្រៅអំពីកាយវាចាហើយនឹងចិត្តហ្នឹងឯងញោមសម្រេចខាងណាក៏សម្រេចអត់កើតថាឲ្យខុសពីកាយវាចាចិត្តអត់មានទេគឺអ្វីដែលសុខអ្វីដែលចម្រើនកើតដោយសារកាយវិជាចិត្តតែប៉ុណ្ណឹងឯងមែនទេញោមហើយអីសួរចុះឥឡូវកើតតែម៉េចចម្រើនតែម៉េចបើដូចគុណឯងតែទេវិនិច្ឆ័យឥឡូវមិនទេចម្រើនហៅអាចម្រើនថាទៅទៀតដល់វិនិច្ឆ័យហើយអ្វីក៏ដោយគេប្រាប់ថាស្រួលសិនមែនទេញោមណោះហ្នឹងហើយតិចទៀតដល់កន្លែងប្របាក់អញ្ចឹងចម្រើនដោយកាយវិជាចិត្តកាយជាកាយដែលនាំមកនៅសេចក្តីសុខសម្រាប់ខ្លួនឯងដោយយើងធ្លាប់និយាយថាកាមបត់ទាំង10គ
គឺសំដៅទៅលើកុសលលកម្មបត្តិទាំង10កាយកម្ម3វចីកម្ម4ហើយមនោកម្ម3ឃើញទេញោមញោមអញ្ចឹងអាហ្នឹងដែរព្រះអង្គថាដឹងសេចក្តីចម្រើនតថាគតដឹងងាយគឺងាយអញ្ចឹងដោយកាយស្អាតដោយវាចាស្អាតដោយចិត្តស្អាតហើយមនុស្សអញ្ចឹងឯងដូចពេលចាស់ធ្លាប់ថាដើរឲ្យមាន3ស្រដីឲ្យមាន4ណាអាយុឡើងមកដេកពួនហ្នឹងមាន3ទៀតឃើញទេញោមចាស់ចាស់ថាអញ្ចឹងញាតិញោមធ្លាប់លើដែរធ្លាប់លើចាស់ចាស់ថាអញ្ចឹងដែរអត់លើហ្នឹងហើយអញ្ញាតញោមចាស់ចាស់ធ្លាប់លើដែរដើរមាន3ស្តីមាន4នោះហ្នឹងហើយចាស់ចាស់ហ្នឹងគាត់ប្រាប់ក្មេងអញ្ចឹងណាកូនណាដើរមាន3បើស្រដីហ្នឹងគឺនិយាយហ្នឹងឲ្យវាមាន4ណែអាពេលដេកពួនហ្នឹងមិនបាច់គិតអីទេឲ្យមានតែ3ហ្នឹងបានហើយដើរមាន3ហ្នឹងគឺរាល់ការធ្វើដំណើរទៅចិត្តទៅឆ្ងាយអីទាំងអស់សំខាន់បំផុតមានតែ3ឯងកាមេបាណាអត្តនីឃើញទេឬក៏រាប់តាមលំដាប់ទៅបាណាអត្តនីកាមេ3ហ្នឹងមិនសម្លាប់មិនបៀតបៀនមិនធ្វើទុកបុកម្នេញជាមួយនឹងអ្នកផ្សេងឲ្យវាមានពីអង្គគ្នាហើយដល់ពេលទី2ហ្នឹងអត្តនីហ្នឹងមិនលួចមិនឆក់មិនប្លន់មិនបោកមិនប្រាស់មិនកឹបកេងមិនកុហកអីអីអាហ្នឹងអារឹមមិនបោកមិនលួចមិនកឹបកេងអាទី3កាមេមិនប្រព្រឹត្តខុសជាមួយនឹងរបស់ដែលជាកម្មសិទ្ធិភរិយារបស់គេប្រពន្ធរបស់គេអីចឹងទៅចាំតែដើរមាន3ហ្នឹងកាលណាដើរមាន3ហ្នឹងសុខហើយព្រោះដើរដោយអត់មានការបៀតបៀនដោយអត់មានពៀវិរិយចងជាមួយនឹងអ្នកណាឃើញទេញាតិញោមស្រដីត្រូវតែមាន4ត្រូវតែចាំតែការនិយាយហ្នឹងឲ្យវាមាន4បើការនិយាយលើសពី4ខ្វះ4រឿងហ្មងមិនបានចឹងញោមនិយាយត្រូវតែ4ហ្មងបើអត់4គឺចប់ហើយរស់អត់ស្រួលទេនិយាយអាស្តីមាន4ស្តីទី1កុំកុហកគេហ្មងត្រូវចាំទុកថារាល់ការសម្ដីការនិយាយគឺមិនកុហកទី2គឺមិនញុះញង់គេទេមិនញុះញង់ណាអាញុះញង់បន្ថែមណាញោមដូចគេថាមិនស្អប់ទេអ្នកដែលនិយាយអ្នកដែលធ្វើតែស្អប់បំផុតអ្នកមកញិចទេញាតិញោមដែលលឺហ៎ស្អប់សោះអ្នកមកញិចទេហ្នឹងតាហ្នឹងហើយអញ្ចឹងអាហ្នឹងឯងអាញុះញង់ហ្នឹងគឺពេលនិយាយកុំញុះញង់គេកុំឲ្យគេនោះវាប្រេះឆាដោយសារអាសម្ដីដែលយើងកំពុងតែប្រាប់គេហ្នឹងទី3គឺចាក់ចុចអេកអូតញោមអាមួយញុះញង់ឲ្យឆេះអាមួយអេកអូតបន្ថែមឃើញទេញាតិញោមញុះញង់ឲ្យក្តៅអេកអូតឲ្យរឿងហ្នឹងកាន់តែច្បាស់ឡើងធ្វើដូចអាឯងនោះព្រោះច្បាស់រឿងហ្នឹងវាណាស់អញ្ចឹងប៉ិនដល់សួរច្បាស់ពីណាអញលើកគីថាដែរទេប៉ិនអើបើនិយាយទៅអេកអូតដើម្បីឲ្យគិតតែរឿងដែលខ្ញុំបានមកវាច្បាស់ណាស់ណាវាច្បាស់ណាស់ហ្នឹងទី3ទី4កុំនិយាយអត់ប្រយោជន៍អញ្ចឹងមាន4ណាស្រដីហ្នឹងមាន4កុំកុហកកុំចាក់ដោកុំញុះញង់កុំនិយាយអត់ប្រយោជន៍តែ4ហ្នឹងរាល់ការនិយាយឲ្យតែមាន4នេះគឺសេចក្តីសុខហ្នឹងអត់មានទេតែបើនិយាយហ្នឹងវាចាក់4ណាអានិយាយកុហកហ្នឹងវាចាក់ចោលចាក់ចុចវាចាក់ចោលញុះញង់វាចាក់ចោលហើយនឹងនិយាយអត់ប្រយោជន៍វាចាក់ចោលវា4នេះបានរាល់សម្ដីដែលនិយាយគឺសិតតែមានប្រយោជន៍សិតតែសេចក្តីសុខកើតតាមផ្លូវមាត់ញាតិញោមដឹងព្រះនិរតៈញាតិញោមសម័យព្រះដោយសារអញ្ចឹងបានជាហេតុ
ព្រះនាងត្រតិយលោកចុះពីភ្នំកេជកូតទៅបិណ្ឌបាតតែតែបិណ្ឌបាតដល់អាជើងភ្នំកេជកូតនឹងឃើញប្រែតមួយរូបរាងស្អាតដូចមាសអញ្ចឹងណាសម្បុរស្អាតណាស់ញោមប្រែតនោះតែពេលស្អាតអញ្ចឹងទៅស្រាប់តែមើលមាត់មាត់ដុកទៅជាក្បាលជ្រូកអីអញ្ចឹងទៅញោមមាត់ទៅជាជ្រូកអីទៅថាខ្លួនស្អាតមាត់ទៅជាជ្រូកហ្នឹងហើយអាហ្នឹងសមមានហេតុដែលមានហេតុអញ្ចឹងបានព្រះនារតៈលោកសួរសួររតនាយជាស្អីរូបរាងអីក៏ខុសគេអញ្ចឹងរូបស្អាតកាយស្អាតចំណែកមាត់ទៅជាមាត់ជ្រូកទៅវិញបានប្រែតនឹងតបថាបបិទ្ធលោកម្ចាស់ខ្ញុំកណាជាប្រែតប្រាប់ចឹងប្រាប់ថាប្រែតចឹងហ្មងខ្ញុំកណាជាប្រែតញាតិខ្ញុំដែរជួបប្រែតទេអត់ទេអូចប់គេឡាយឲ្យមើលរហូតប្រែតមកឃើញគេចាក់ចំនួនប្រែតគេឡាយឲ្យមើលឃើញប្រែតដើរហ្នឹងបែបចឹងណាយើងឃើញចឹងទាំងអស់គ្នាហ្នឹងប្រែតដល់ពេលប្រែតហ្នឹងថាខ្ញុំកណាជាប្រែតណាលោកម្ចាស់ហាហើយជាប្រែតឯងប្រព្រឹត្តកម្មអីរូបកាយក៏ស្អាតម្ល៉េះមិនក៏មាត់ដូចជ្រូកអញ្ចឹងប្រែតគេរៀបរាប់ខ្ញុំកណាកាលមុនបួសដូចតែលោកម្ចាស់អញ្ចឹងពីវត្តអញ្ចឹងណាបួសដូចលោកម្ចាស់អញ្ចឹងបដិបត្តិធម៌អាចដូចតែលោកម្ចាស់អញ្ចឹងប៉ិនអាមាត់នឹងជេរតែគ្នាឯងនឹងជេរអាលោកប្រធិរៈអីហ្នឹងមាត់ទៅនៅសក់បកាយសង្រួមស្អាតណាស់ណែឃើញទេអាកាយសង្រួមស្អាតស្រាប់ដល់មាត់ទៅនៅសក់ជេរប្រធិរៈជេរទំលាប់អាជេរហ្នឹងហ្មងណាញោមអញ្ចឹងបានរូបកាយនឹងស្អាតដោយសារខ្ញុំកណាត្រត្រង់សម្ពុតកោសាយភ័ស្ហើយសង្រួមកាយប៉ុន្តែមាត់អត់សង្រួមបានមាត់ទៅជាមាត់ជ្រូកទាំងតែញោមអើយអញ្ចឹងត្រៀមមកហើយអ្នកត្រៀមជេរទាំងអស់ហ្នឹងប្រយ័ត្នមាត់ជ្រូកបើចឹងបានព្រះនារតៈហ្នឹងលោកនិមន្តទៅបិណ្ឌហើយចេញពីបិណ្ឌមកលោកមកឆាន់ហើយលោកចូលទៅវត្តមេលវ័នទូសួរព្រះអង្គថាបបិទ្ធព្រះអង្គដល់ចម្រើនតើមនុស្សដែលធ្លាប់បួសដែលមានកាយស្អាតហ្នឹងមាត់ដែលមិនសង្រួមដោយវិជាហ្នឹងអាចមាត់ទៅកើតទៅចេញជាមាត់ជ្រូកហ្នឹងមែនឬព្រះអង្គសួរព្រះអង្គអញ្ចឹងហ៎បានព្រះអង្គត្រាស់ធម្មនានារតៈក្រែងអ្នកជួបហើយតើចាំបាច់សួរតថាគតធ្វើអីឃើញទេប៉ុន្តែបើបានសួរតថាគតនឹងបានបញ្ជាក់ក្នុងន័យហ្នឹងបន្ថែមតថាគតឃើញយូរហើយតាំងពីទឹមត្រាស់ថ្មីម្ល៉េះខែឃើញរឿងឃើញប្រែតហ្នឹងណាញោមថាឃើញហើយតាំងពីតថាគតបានត្រាស់តែបើអត់មានសាក្សីមានអ្នកណាឃើញសោះឥឡូវបានគេឃើញអញ្ចឹងតថាគតលើកយកមកបញ្ជាក់បន្ថែមអញ្ចឹងឥឡូវនេះថ្មនឹកឃើញតែនិយាយពីមាត់អញ្ចឹងយករឿងហ្នឹងមកបញ្ជាក់បន្ថែមហើយវាចំអារដូវប្រែតផងមែនទេញោមណោះណាញោមណោះណែប្រែតហ្នឹងក៏ជេរប្រែតដែរណាញោមអូកុំថាជេរខ្ញុំជេរដោយសពបរោះតារូបតាណាជេរសពបរោះនេះមែនទេញោមនោះជេរដោយសារស្រឡាញ់ពេកតាអាគុកអូស្រឡាញ់ពេកជេរនេះថាអាគុកអាហ្នឹងមែនទេមែនជេរដោយសពបរោះទេយើងមើលប្រែតមិញឯកាយស្អាតតែមាត់ជ្រូកឃើញទេញាតិញោមតែប្រែតនឹងមាននៅភ្នំកិច្ចកូនអញ្ចឹងកាលសម័យព្រះឃើញប៉ិនឥឡូវមិនដឹងដែរណាស្មាមិនដឹងដែរបើឥឡូវចាំមើលមិញយើងងាត់ផងអត់ដឹងហ่ะអញ្ចឹងអានេះគេហៅសង្រួមមាត់ញោមអញ្ចឹងដើរមាន3ស្រដីមាន4ឃើញទេអានិយាយហ្នឹងក៏វាមាន4ហ្នឹងគឺកុំកុហកកុំញុះញង់កុំចាក់ដោតកុំនិយាយពាក្យអត់ប្រយោជន៍និយាយហ្នឹងគឺ4ហ្នឹងឯងហាមអានឹងហាមអា4ហ្នឹងពេលនិយាយណា
អត់ដល់យប់ឡើងដេកពួនថាឲ្យមានតែ3ឯងកុំគិតច្រើនពេកនេះអាក្នុងចិត្តណាកុំគិតច្រើនពេកមុនដេកហ្នឹងកុំគិតអាទី1កុំគិតចង់បានរបស់គេដែលគេមិនបានឲ្យដោយកាយដោយវាចាហៅថារំពីចង់បានរបស់អ្នកដតីឃើញទេទី2កុំគិតគំនុំអាពេលដេកពួនហើយណាអាពេលដេកសម្រាកហើយហ្នឹងអាចិត្តហ្នឹងវានៅគំនុំចាំមើលស្អែកឡើងបើឡានបុកឯងម្ដងណ៎ណ៎អាចិត្តហ្នឹងអាពេលដេកហ្នឹងវាអត់ស្ងប់ទេអញ្ចឹងហើយបើគេថាយប់ឡើងដេកពួនហ្នឹងឲ្យវាមានអា3ហ្នឹងកុំរំពីចង់បានរបស់គេកុំចង់គំនុំជាមួយនឹងគេហើយទី3គឺត្រូវតែមានសមាទិដ្ឋិមើលអ្វីឲ្យទៅជារឿងល្អទាំងអស់កុំមើលទៅជារឿងអាក្រក់ញាតិអូនអើយញាតិអូនមើលមនុស្សកុំមើលអាក្រក់មើលឲ្យទៅជាល្អទាំងអស់ញោមមើលថាដឹកគុណណាមើលមនុស្សអ្ហ្មិចមើលចោលនោះមើលចោលអ្ហ្មិចឲ្យទៅជាល្អញោមអត់ចេះមើលចេះមើលឃើញចោលនឹងល្អឥឡូវមែនទេញោមណោះចេះមើលឃើញចោលល្អមើលរបៀបម៉េចគាត់នេះបើសិនឯគាត់មានណាគាត់មិនមកលួចគេទេមែនទេយើងឃើញមើលផ្លូវល្អហើយមែនទេញោមណោះណាញោមណោះគាត់ហ្នឹងបើសិនឯគាត់មានប្រហែលតែខ្ញុំហ្នឹងមានរបស់របរប៉ុណ្ណឹងគាត់មិនមកវេទនាមើលមកលួចកបោកមួយហើយមើលគេធាក់ចំងប់ឃើញទេអាហ្នឹងយើងមើលវាទៅអាល្អឃើញល្អហើយមែនទេញោមចឹងបានព្រះអង្គសម្ដែងថាទេសនានុត្តរិយៈឃើញដល់ប្រសើរឃើញទេទេសនានុត្តរិយៈឃើញប្រសើរឲ្យមើលនោះឲ្យវាឃើញអ្វីឃើញឲ្យប្រសើរហ្មងកុំមើលឃើញគេក្នុងផ្លូវអាក្រក់ពេកណាញោមមនុស្សយើងពេលខ្លះបើមើលឃើញអាល្អរហូតចិត្តនឹងអត់សូវគំនុំទេប៉ុន្តែបើមើលឃើញអាក្រក់ពេកកើតគំនុំកើតគំនុំកើតចិត្តនឹងសៅមងកើតអាចិត្តនឹងវឺដូចជារញ៉េរញ៉ៃអាណានៃពេញទឹកពេញដីមកពីអីមកពីមើលទៅគេឃើញគេអាក្រក់ទាំងអស់ណាស់ញោមណោះកាលណាមើលមកអាចារ្យនេះអាចារ្យឬអត់សូវស្រួលទេត្រឹមត្រង់ត្រឹមត្រង់អត់ព្រមមើលមកល្អទេមើលមកហោះឲ្យសំបាត់មួយអីនេះមើលតាម Facebook ទៅស្រុកខ្មែរអូសតមនុស្សតាមវត្តមែនទេញោមញាតិញោមមាន Facebook មិនដឹងហ៎ហ្នឹងហើយអូនណែនពេញវត្តទាំងអស់ណែអេសានមានជ័យក៏ណែនដែរណាព្រោះមិញណែនស្ទះឡានតាំងពី station នោះមកនោះតើអូប៉ុណ្ណឹងឡានគេទៅណាស្ទះឡានពីដឹងមកហើយថ្ងៃ29ណាអ្នក Springwell គាត់ថាទៅទៅតាមណាគេយកទៅណាឬទៅវេនីសានមានជ័យដែរលើថ្មប្រាប់ទៅហើយឡានលោកអាចារ្យគេជួលហើយមិនចឹងឯងញោមនៅវត្តអញ្ជើញមកឡើងមកវត្តពុទ្ធរាំងសីមកម៉ោង8ហ្នឹងមកហូរតិចមកថ្ងៃវេន29ខាងញាតិញោមស្ពេចវែលនេះប្រាប់ទៅហើយញាតិញោមតិចអត់ដឹងតិចនរគ្នាដើរកាត់ឆ្ងាយបើហ្នឹងហើយហើយអាស័យឋានបងមិញអត់ចេះដាក់អាស័យឋានមែនទេបងចេះដាក់រកវាមិនឃើញបើហ្នឹងហើយអញ្ចឹងដាក់អាស័យឋានតាមនឹងទៅអាស័យឋានមានដំណឹងហើយចុច GPS ហ្នឹងទៅហើយប៉ិនវាមិនប្របាក់អីទេបើឡានគេមានជួលនៅហ្នឹងហើយនៅវត្តពុទ្ធរាំងសីហើយថ្ងៃ29ហ្នឹងញាតិញោមខាង Springwell ហ្នឹងជើញមកបើជើញមកចោះប៉ិនអត់មានញោមថាអត់មានម្ហូបមានអីទេអត់អីទេចុងភៅឯសានមានជ័យគេត្រៀមហើយតែនេះសើចុងភៅនេះត្រៀមហើយតាមឲ្យអត់ទេមែនទេញោមហ្នឹងហើយត្រៀមហើយមកច្រើនណាស់ថ្ងៃហ្នឹងបែបស្ទះតាំងពី station មកហើយអឺមកយ៉ាងមិនដល់ណាឯងទៅដល់
ទៅដល់ស្ពីងបែងណាពងជុបថយនេះមកទៅដល់ឯណាអើយប់ឡើងដេកពួនតែមាន3ណាញោមណាកុំគិតគេអាក្រក់មើលមនុស្សឲ្យឃើញមនុស្សល្អចិត្តស្ងប់ហើយញោមមនុស្សទម្លាប់តាអាស្រ័យទម្លាប់គិតតាបើទម្លាប់គិតអាក្រក់ហ្នឹងមើលណាក៏អាក្រក់ដែរញោមចំណាំមើលវាចិត្តហ្នឹងវាទម្លាប់អាក្រក់ហ្នឹងឯងបើថាទម្លាប់អាក្រក់មើលមកលោកឃើញលោកអាក្រក់មកដឹងអត់មិនអាស្មាចេះស្មាតែទម្លាប់អាក្រក់ចឹងឲ្យតែមើលមកលោកលោកនេះអត់សូវស្រួលទេលោកនេះអើយស្វាញ់នេះនេះស្វាញ់នេះឲ្យតើទម្លាប់អាក្រក់ឃើញអីក៏គិតអាក្រក់រហូតមកមែនទេញោមជឿអត់ឥឡូវជឿខ្លួនឯងទម្លាប់ហ្នឹងជារឿងទម្លាប់ហ្នឹង Facebook រុញអាល្អហ្នឹងអត់ព្រមគិតគេគិតតែវាអាក្រក់ងាប់ហើយបោះបាយបិណ្ឌយកទៅចោលឡើងអូឃើញទេញោមអីចុះអាចារ្យមកទៅទៅដណ្ដើមយ៉ាងកេងគេមកឲ្យគេយ៉ាងកេងទាស់នេះគេទាស់អីគេទៅលោកខែកាន់បិណ្ឌអនិច្ចាឡើងថ្លៃសូត្រមួយម៉ាត់មើលចប់បាត់ហើយគ្នាទៅវិឆ្ងាយផងអាហ្នឹងហើយដែលថាកាន់ចិត្តទាស់ស្អីក៏ទាស់ដែរមែនទេញោមមែនអត់អញ្ចឹងគេហៅថាយកឡើងដេកពួនហ្នឹងកុំគិតច្រើនមើលឲ្យទៅជាមនុស្សទៅជាល្អស្អែកឡើងធ្វើដំណើរឃើញគេល្អហ្មងមែនទេញោមណោះបើកឡានបើកអីពេលខ្លះទៅថាគេមើលទៅគាត់គាត់យីចូលបើកអីប្រញាប់ងាប់ទៅណាអាគេលឿនទៅយកប្រញាប់ងាប់ទៅណាចុះចៃដល់ណាប្រពន្ធគ្នាពងឆ្លងទៅលេត្រូវការប្តីគ្នាលឿនយើងមិនដឹងណាមានតែប្រញាប់ទៅងាប់ណាគេប្រញាប់ទៅរកមើលប្រពន្ធគេឆ្លងទៅលេណាតែយើងវាទម្លាប់តែគិតតែគាត់ចែកបបញ្ញាំឡើងមកតាំងម៉ោង3ហើយញោមអោដល់ទៅពេលអាតាមផ្លូវគេឲ្យល្បឿនបើក100ទៅបើកតែ8ចុះបបកែកចឹងនេះມັນបើកក្រោយមកទៅបញ្ញាំពីយឺតនោះយឺតតែឯងតាំងទ្រូងយកមកមក speed គេឲ្យ100លេងបើក80ណាជួហ្នឹងហើយហ្នឹងរឿងហ្នឹងទៅខ្លះគ្នាគ្នាវាមិនបានគិតរឿងហ្នឹងគ្នាអាឡៃតើទូរស័ព្ទអីទៅក្នុងឡានអាឡៃបើភ្លេចអាជាន់ដល់100ជាន់ត្រឹម8ណោះអាហ្នឹងវាចេះតែមានអញ្ចឹងធ្វើឲ្យយើងហ្នឹងមើលទៅឃើញមនុស្សល្អទាំងអស់បានចិត្តហ្នឹងវាសន្តិភាពផ្លូវចិត្តមែនទេញោមណោះណាញោមណោះយើងត្រូវការសន្តិភាពផ្លូវចិត្តញាតិញោមត្រូវការដែរតែត្រូវការតើអញ្ចឹងបើចង់ឲ្យចិត្តសន្តិភាពក៏មើលទៅឃើញគេហ្នឹងល្អទាំងអស់ទៅមែនទេញោមណាមកគាត់អូពីការជើងបបាក់អង្គុយក៏សុខចិត្តមកអង្គុយក៏អីដែរណោះហ្នឹងមិនមែនថាញោមសូនីឯណាញោមហ្នឹងហើយព្រោះញោមសូនីចូលមកវត្តមុនគេថ្ងៃហ្នឹងឯងមកមុនគេបាញ់អាត្មាមុនគេអីដូចកូនខ្មៅអស់អាលីងខ្មៅកណាមមើលឃើញតាម Facebook ស្រុកខ្មៅរវល់ណាដូចកូនខ្មៅអស់ចឹងទៅហូតមកវិញអូសអត់តាន់យោមួយឯងចាំមើលតិចទៀតឥឡូវនៅខ្មៅឡើយឯញោមព្រោះទៅមកមួយថ្ងៃអញ្ចឹងបានន័យថាមើលទៅមនុស្សឲ្យឃើញជាមនុស្សល្អទាំងអស់អញ្ចឹងរៀនស្ងប់ស្ងប់ហ៎ញាតិញោមស្ងប់ហ៎ស្ងប់ហ៎ស្ងប់ហ៎ស្ងប់ហើយឲ្យតែមើលមនុស្សទៅជាមនុស្សល្អទាំងអស់អញ្ចឹងបានត្រង់ចំណុចនេះបានថ្មថាសុវិជាណោភវង្ហន្តិគឺអ្នកដែលចម្រើនគឺព្រះអង្គស្គាល់ងាយណាស់គឺចម្រើនអញ្ចឹងឯងចម្រើនដោយកាយដោយវិចារហើយដោយចិត្តញាតិញោមហ្នឹងហើយយល់ទេញាតិញោមហ្នឹងហើយអញ្ចឹងចំណុចហ្នឹងគឺពពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងថាអ្នកដែលចម្រើនតថាគតគឺស្គាល់ងាយណាស់ហ្នឹងហើយសុវិជាណោបរាភវោអ្នកដែលមានសេចក្តីវិនិច្ឆ័យតថាគតដឹងពិតមកអ្នកវិនិច្ឆ័យខ្ញុំដឹងពិតវិនិច្ឆ័យ
មនុស្សបច្ចុប្បន្នច្រើនតែវិនិច្ឆ័យទៅដោយធម៌ដោយហេតុ5យ៉ាងវិនិច្ឆ័យញោមទី1រោគខ្ជាក់រោគខ្ជាក់ស្នះរោគខ្ជាក់ស្នះហ្នឹងវិនិច្ឆ័យដោយរោគឈឺឈឺងាប់មានទេមានទេមាន2ភោគខ្ជាក់ស្នះវិនិច្ឆ័យដោយទ្រព្យសម្បត្តិ3ញាតិខ្ជាក់ស្នះវិនិច្ឆ័យដោយពួកញាតិ4សីលខ្ជាក់ស្នះវិនិច្ឆ័យដោយខ្លួនឯងអត់មានសិលទី5តតិខ្ជាក់ស្នះវិនិច្ឆ័យដោយតតិចំណុចទី1ព្រះអង្គថាអ្នកអវិនិច្ឆ័យហ្នឹងតថាគតដឹងពិតណាដឹងពិតគឺវិនិច្ឆ័យដោយរោគចឹងរោគហ្នឹងធ្វើឲ្យយើងវិនិច្ឆ័យចឹងហើយបានយើងត្រូវការបំពេញអំពើល្អរាល់ពេលមិនដឹងថារោគហ្នឹងវាឲ្យយើងវិនិច្ឆ័យពេលណាទេមែនទេញោមហេងយ៉ាងណាឃើញទេឥឡូវហ្នឹងតាំងទៅផលិតទៅជាឯនេះឯនោះទៀតហើយឆ្អឹងហ្នឹងឃើញទេកាលមុនមែនណាកាលឆ្នាំទៅមានចឹងឯណាមែនទេញោមណោះអាហ្នឹងឯវិនិច្ឆ័យដោយរោគវិនិច្ឆ័យដោយរោគនេះមិនមែនតែម្នាក់ម្នាក់ទេទាំងអស់គ្នាហ្នឹងគឺប្រឈមមុខវិនិច្ឆ័យទៅដោយរោគណាញោមណោះចក្ររោគកោរោគកើតនឹងភ្នែកសោតរោគកោរោគកើតនៅតិចគិនរោគកោរោគវះច្មោះដូចថ្មាឃើញទេជីវហារោគកោរោគដាដៃទៅក៏អត់ដែរចេះឆ្ងាញ់ហ្នឹងក៏រោគដែរណាញោមដាក់ព្រៃព្រៃពេកឯងអត់សូវដាក់ព្រៃសាពេកដាក់ស្គរប៉ែពេកអត់ដាក់ស្គរស៊ីកើតដាក់ប្រហុកហុកច្រើនពេកអត់ដាក់ប្រហុកស៊ីកើតអាហ្នឹងសរោគណាញោមញោមអាហ្នឹងរោគអញ្ចឹងអាវិនិច្ឆ័យដែលរោគនេះមានរោគច្រើនទៀតច្រើនណាស់អញ្ចឹងខ្លះស្លាប់ព្រោះមិននឹកស្មានដល់ណាញោមយើងនឹកស្មានដល់ទេថ្ងៃនេះពេលនេះអង្គុយជុំគ្នាតែញោមសម័យទៅមុខទៀត10ឆ្នាំទៀតចាំមើលអមេចកាលសម័យលេងណាញោមចាំមើលអមេចចុះ10ឆ្នាំទៀតអមេចទៅណោះឥឡូវជុំគ្នាថ្មនិយាយនេះមានវីដេអូថតអញ្ចឹងមានសម្លេងថតអញ្ចឹងចុះបើ10ឆ្នាំទៀតយកមកស្ដាប់ស្រាប់ថានិយាយនោះកាល10ឆ្នាំទៀតនោះលើថាស្លាប់បាត់ទៅហើយឃើញទេញោមណាម្នាក់នោះ10ឆ្នាំទៀតហ្នឹងឥឡូវហ្នឹងស្រាប់តែគាត់សស្អាតកាលមុនរៀងលំស្វិតក្ត្រេវរេវអើម្នាក់នោះកាលនោះក៏10ឆ្នាំមុនរៀងអូធាត់ឥឡូវស្អាតនោះកាលនោះរៀងស្គមឥឡូវធាត់អាហ្នឹងឯងដែលហៅថាអាចនឹងវិនិច្ឆ័យទៅដោយរោគមែនទេញោមណាវិនិច្ឆ័យមួយទៀតវិនិច្ឆ័យដោយទ្រព្យសម្បត្តិណែអាវិនិច្ឆ័យហ្នឹងគំថាឯងមានទ្រព្យសบายណាសบายណាសบายណាអញសវោទ្រព្យសบายណាអត់ទេមានអ្នកងាប់ដោយសារទ្រព្យច្រើនណាស់ណាញោមណោះណាញោមណោះញោមយើងមើលតែព័ត៌មានតាម Facebook តាមអីទៅឥឡូវនេះវានៅដៃទេប្លន់ពេលខ្លះកបោកហ្នឹងវាអត់មានលុយច្រើនទេប៉ណ្ណាវាចោលហ្នឹងវាមិនដឹងអ្ហ្មេចវាខូចច្បាស់បើឯងបែបតែច្រើនក៏ឆក់ឯងដួលបោកក្បាលខ្នល់បែកក្បាលស្លាប់ហ្នឹងញោមដោយសារអីហ្នឹងដោយសារកបោកហ្នឹងហ៎ហើយដឹងអាកបោកនឹងវាមានប្រមាណអានឹងក៏គេហៅថាទ្រព្យដែរអាចវិនិច្ឆ័យដោយសារទ្រព្យសម្បត្តិនឹងដែរមែនទេញោមណោះណោះមួយទៀតប្រឹងរកដោយសារទ្រព្យឃើញទេថ្ងៃណាមើលរកវាដូចគោគោប្រើវាខ្លាំងពេកវាលងតនេះហ៎ញោមដល់វាលងតនេះទៅមុខមួយអីមួយដួលថ្មោងាប់ទៅមនុស្សដល់ប្រឹងពេករហូតសម្រាប់បានស្អីក៏រវល់អាស្អីក៏រវល់ថ្ងៃមួយងាប់ប្រុសវិនិច្ឆ័យដោយសារទ្រព្យមែនញោមអ្នកខ្លាចខ្លាចតាហ្នឹងខ្លាចតាហ្នឹងហើយតែខ្លាចតាហ្នឹងគឺវិនិច្ឆ័យហ្នឹងវាត្រូវតែមានតថាគតដឹងងាយព្រះអង្គដឹងច្បាស់ដឹងពិតថាសេចក្តីនេះគឺនឹងជួបនៅការវិនិច្ឆ័យអញ្ចឹងមែនឃើញទេញាតិញោមណាវិនិច្ឆ័យមួយទៀតវិនិច្ឆ័យដោយសារញាតិយើងអត់ធ្វើ
អំពើអីទេប៉ុន្តែអាញាតយើងនោះវាធ្វើឲ្យយើងវិនាសណាញោមយើងប្រយ័ត្នណាប្រយ័ត្នមែនតើប៉ុន្តែអាពពួកញាតហ្នឹងវាធ្វើឲ្យឯងវិនាសវាមិនខុសអីពីក្តាមហីកែបទេស្មាតធ្លាប់ទេញាតញោមធ្លាប់ស្ដាប់ណាមែនទេញោមណាអាក្តាមហីកែបអាក្តាមខំប្រឹងកាយរុនធ្វើរុនឲ្យវាស្អាតយកអាអាចដីឡើងមកលើហើយគឺចាក់គេធ្វើជាក្បាច់គេស្អាតណាគេសម្អាតផ្ទះគេនោះខ្ញុំមានរុនទៅស្នាមជើងគេចាក់ក្បាច់គេឡើងគេកាយអាចមកលើណាក្តាមមកតឡង់កែវាខ្ជិលវាដើររកកន្លែងណាស្អាតស្អាតទៅសុំក្តាមនៅហ្មងឃើញដល់ឃើញស្អាតសុំនៅស្អាតតទៅពេលនៅញោមម៉ាកែបនាំរឿងឲ្យក្តាមហ្មងវាយំតែភ្លៀងវាយំហើយដល់វាយំសួរតែក្តាមមានបានយំអីដែរអត់ទេពេលនោះអត់ទេខំប្រឹងកាយហ៊ុននោះវេទនាចង់ងាប់ទីបំផុតដែលពេលវាយំពេលអ្នកឆ្លងកែបទៅដល់វារត់ចូលក្នុងរុនក្តាមហ្នឹងឯងដល់ពេលគេខ្វាមែនមកកែបហ្នឹងអាក្តាមគ្នាខំកាយរុនខំអីដេកពងសមុកស្រួលអានោះទាញឯងមកទាញហើយវាអត់មានទុកបានទេវាចាប់ឯងបានហែកទាំងច្បកនោះហ្មងញោមណែអាហ្នឹងអត់បានទេវានេះអញ្ចឹងញោមមែនទេញោមណោះញាតហ្នឹងពេលខ្លះឯងទៅសក់ទៅទាស់ទាស់អាប្អូនណោះអ่าពេលខ្លះឯងវាសក់ទៅវាទាស់ទាស់កូនណោះសក់តែឯងនេះស្រាប់តែកូនលើតែវាចេះវិញចុះវិញចេះវិញចុះអីអាចិត្តហ្នឹងវាអត់សក់ទៅវិញដោយសារអីវិនិច្ឆ័យដោយសារងៀតហ្នឹងមកចិត្តហ្នឹងខំសំណាស់ឲ្យវាសក់មិនហ៊ានធ្វើអីទេតែកូនចៅហ្នឹងវាធ្វើឲ្យចិត្តឯងនេះវាអត់សក់ទៅវិញអញ្ចឹងវាហៅថាវិនិច្ឆ័យដោយសារពួកងៀតយល់យល់យល់ឡះបើចាប់ដើមយល់ប្រាប់ដែរទី4សិលាព្យាសនៈវិនិច្ឆ័យដោយសិលអត់មានសិលគ្មានអំពើល្អអីសោះណាគ្មានអំពើល្អអីសោះដល់អំពើល្អនោះវាអត់មានសិលឡើងវាអត់មានត្រត្រង់នៅខ្លួនឯងចាប់ដើមមានវិបដិសរីណាមានវិបដិសរីញាតិញោមធ្លាប់លឺមានវិបដិសរីធ្វើអីក៏ចេះតែមុំម៉ៅធ្វើអីក៏ចេះតែសោកស្ដាយធ្វើអីក៏ចេះតែមានវិបដិសរីក្នុងចិត្តឯងមិនគួរណាគេក៏ដូចជាសុខសន្តិភាពល្អឯងបែរជាចិត្តវិញចេះចិត្តវិញចុះមកអំពីវាអត់សិលយកមកទប់ណែសិលយកមកត្រត្រង់ណែវាអត់សិលវាឲ្យតិចចិត្តណែអញ្ចឹងត្រង់ហ្នឹងហើយដែលហៅថាវិនិច្ឆ័យដោយសារអត់មានសិលជួយត្រត្រង់មែនទេញោមណាណាញោមណាទី5គឺតតិភិជ្ជនៈវិនិច្ឆ័យដោយតតិហៅថាមិច្ឆាតតិការយល់ការយល់ខុសហ្នឹងញោមណាវិនិច្ឆ័យដោយសារយល់ខុសហ្នឹងតាហើយតខុសហើយគឺចប់ហើយតម្រុំកែបានមកវិញណាមិនងាយទេមែនទេញោមបាទឥឡូវ50យល់ខុសទៅហើយមុំទាញបានត្រឡប់មកវិញ75ទាញមកចង់ដាច់ខ្យល់ហ្នឹងមកវិញណាតោះតែពេលហ្នឹងបានទៅឃើញថាអូអញគឺមិនគួរណាអញចេះចុះអាហ្នឹងឯងតែការយល់ហ្នឹងតោះតែគិតមើលចឹងបានអាត្មាធ្លាប់ទេសនាប្រាប់ញាតញោមថាគិតសិនណាសំគោះកំគោះឲ្យបានគិតអាហ្នឹងមិនស្រួលទេមែនទេញោមណោះគិតឲ្យសំគោះនឹងឲ្យកំគោះឲ្យបានគិតអាហ្នឹងមិនស្រួលទេយ៉ាងណាមិញមុននឹងសម្រេចចិត្តធ្វើអីក៏ដោយទាល់តែយើងគិតសិនកុំឲ្យយល់ចិត្តតែយល់ទៅវាខុសតើល្អខុសមានវិបរិសរីជ្រះថ្លាជាមួយនឹងអ្នកនេះជ្រះថ្លាជាមួយនឹងអ្នកនោះអ្នកនេះហើយនឹងអ្នកនោះវាមិនល្អទៅក្លោកចិត្តខ្លួនឯងឈប់ជ្រះថ្លាអញលែងធ្វើជាមួយអ្នកហ្នឹងព្រោះអ្នកហ្នឹងវាមិនល្អផងខូចរយៈពេលប្រហែលឆ្នាំដែលយើងធ្លាប់ធ្វើអំពើល្អហ្នឹងទៅជាខាតបង់ពេលវេលារបស់យើងមែនញោម
ណែណែណាការយល់យល់ខុសនោះតែខុសគឺវាទៅហើយអញ្ចឹងបានថាមច្ឆាទិដ្ឋិហ្នឹងបើបុគ្គលណាមានហើយទៀងទៅនៅរក់ហ្មងញោមនិយតិមច្ឆាទិដ្ឋិណានិយតមច្ឆាទិដ្ឋិណាឲ្យតែមានទៀងហ្នឹងទៅអបាយហ្មងបាច់គេចរួចទេអញ្ចឹងបានថាអាយុលហ្នឹងទាល់តែពិចារណាឲ្យច្បាស់អញ្ចឹងបានព្រះអង្គសម្ដែងថាសុវិជ្ជានោបរាភវោអ្នកដែលវិនិច្ឆ័យហ្នឹងណាគឺតថាគតដឹងពិតអញ្ចឹងកាមៈធម្មៈកាមោប្រវាំងហោតេណែអ្នកដែលប្រាថ្នាធម៌ល្អល្អក្នុងចិត្តអ្នកប្រាថ្នាធម៌ល្អល្អក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចម្រើនដោយតែពុទ្ធបរិស័ទបានស្ដាប់ហើយតែពាក្យតធម្មត្តណាធមជាមធម្មៈហ្នឹងធម្មៈប្រែជាភាសាខ្មែរថាត្រោតត្រង់ធម្មៈហ្នឹងមកពីធរៈធាតធរៈធរៈហ្នឹងត្រោតត្រង់ខ្ញុំធរៈធាតហ្នឹងហើយត្រោតត្រង់ចឹងអ្នកដែលប្រព្រឹត្តធម៌ធម្មកម្មមកអ្នកដែលប្រព្រឹត្តធម៌ហ្នឹងឯងគឺរមែងមិនវិនិច្ឆ័យឡើយលើឯងញាតិញោមញាតិញោមលើឯងអ្នកដែលប្រព្រឹត្តធម៌ហ្នឹងគឺអត់វិនិច្ឆ័យទេចឹងបានព្រះអង្គសម្ដែងថាចតុសុអបាយេសុសង្សរេវិអបស្មានេធិរេតិតិធម្មោសភាវោសភាវៈឯណាត្រោតត្រងសัตว์មិនឲ្យធ្លាក់ចុះទៅអបាយចាក់តោសុខហ្នឹង4នោះនរោប្រែតតិរិឆានអសរកាយចឹងត្រោតត្រងមកឲ្យធ្លាក់ទៅកន្លែង4ហ្នឹងឈ្មោះថាធរចឹងអ្នកប្រព្រឹត្តធររមែងអត់ទៅកន្លែង4ហ្នឹងទេញាតិញោមអើយអត់ទៅកន្លែង4ហ្នឹងប្រែតនរោតិរិឆានអសរកាយចឹងបានដល់ពេលយើងស្ដាប់បរាភវសូត្រហ្នឹងវាត្រូវកន្លែងដែលយើងខ្លាចអារឿងប្រែតហ្នឹងតើខ្លាចរឿងប្រែតតើអត់គំទៅប្រែតតើខ្លាចរឿងប្រែតតើអត់គំប្រព្រឹត្តធម៌ប្រែតហើយបើសិនតែខ្លាចរឿងប្រែតប្រព្រឹត្តធម៌ប្រែតអាហ្នឹងគំតែប្រែតទេមែនមែនញោមប្រែតបូកប្រែតប្រែតប្រែតបើដកប្រែតអត់ប្រែតមែនទេញោមបើដល់បើប្រែតបូកប្រែតគុណប្រែតប្រែតដល់បើប្រែតប្រែតទាំងអស់ចឹងបើស្អប់ប្រែតស្រឡាញ់ធម៌ប្រែតអាហ្នឹងគុំមកទៅប្រែតទេមែនទេញោមមែនមែនហ្នឹងហើយចឹងត្រង់ហ្នឹងអ្នកដែលត្រោតត្រងធម៌ប្រាថ្នាធម៌រមែងរក្សាបុគ្គលនោះមិនឲ្យទៅកាន់ទីដល់ថោកទាបឡើយឥឡូវធម៌យើងនិយាយមួយម៉ាត់ស្អីគេធម៌បើនិយាយពីធម៌វាគ្រាន់តែជាសភាវៈមួយគេហៅថាជាអព្យាកតៈតាជាអព្យាកតៈជារបស់ដែលនៅកដាលតាប៉ុន្តែនៅក្នុងន័យនេះគេអត់ចង់និយាយថាជាអព្យាកតៈទេក្នុងន័យនេះធម្មកម្មមកប្រវាំងហោនទេនេះគឺសំដៅទៅលើពាក្យថាធម៌គឺឈ្មោះអំពើល្អមួយដែលសัตว์ណាប្រព្រឹត្តហើយត្រោតត្រងសัตว์នោះមិនឲ្យធ្លាក់ទៅកណ្ដាលឃើញទេពាក្យចឹងធម្មោហវេរកតិធម្មចារីធម្មោសុចិនោសុខមាវហតិអេសានិសង្សោធម្មេសុចិនេអ្នកតុកតੰកេចតិធម្មចារីឃើញទេញាតិញោមព្រះធម៌នឹងឯងតែងរក្សាអ្នកប្រព្រឹត្តធម៌ឃើញទេព្រះធម៌ដែលបុគ្គលសន្សំល្អហើយតែងនាំមកនូវសេចក្តីសុខនេះជាអានិសង្សរបស់អ្នកប្រព្រឹត្តធម៌អ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុគតិឡើយឥឡូវញោមប្រព្រឹត្តធម៌ឲ្យតែធ្វើល្អប្រព្រឹត្តធម៌ឥឡូវហ្នឹងប្រព្រឹត្តធម៌ហើយញាតិញោមឥឡូវហ្នឹងប្រព្រឹត្តធម៌អង្គុយបដិបត្តិ
ទោះបីមិនបានរាល់ថ្ងៃក៏ដោយដោយបងថ្ងៃហ្នឹងអញ្ជើញមិនបានមករាល់ថ្ងៃមែនទេបងនាំឲ្យឆ្ងាយផងឲ្យស្ទះផងប៉ុន្តែអាការប្រព្រឹត្តធម៌ហ្នឹងមិនចាំបាច់ទៅរាល់ថ្ងៃណានៅផ្ទះក៏ទៅបានសំខាន់សួរថាខ្លួនឯងធ្វើអំពើល្អដើម្បីជួយទ្រទ្រង់ខ្លួនឯងខ្លួនឯងធ្វើអំពើណាដែលមិនតេះដៀលខ្លួនឯងឈ្មោះថាអ្នកប្រព្រឹត្តធម៌ធ្វើអំពើណាដែលមិនតេះដៀលខ្លួនឯងឥឡូវយើងច្រើនណាស់ពេលខ្លះកើតវិបដិសរិយដោយសារខ្លួនឯងជេរស្ដីខ្លួនឯងមែនទេញោមមែនអត់ជេរស្ដីខ្លួនឯងអនឹកម្ដងម្ដងកន្លងទៅចង់20ឆ្នាំហ្នឹងតែណនឹកអារឿងណែឯងធ្វើមិនគប់បីហ្នឹងក៏ដូចខ្មាស់ខ្លួនឯងចេះអៀនអៀនហ្មងញោមធ្លាប់អត់ធ្លាប់ទេណែអាត្មាលួចបេះលហុងគេហ្នឹងញោមកាលមិនតាន់ពោះនិយាយរឿងកាលមិនតាន់ពោះទេមិនមែនរឿងឥឡូវទេតែអ៊ំអាត្មានឹងអាត្មានឹងលេចពាំងអ៊ំនឹងដំបងតពាំងព្រៃមលូនឹងកើតតពាំងហើយក្នុងមលូនឹងមានលហុងនឹងត្រូវផ្លែម៉ោង4ម៉ោង5អាត្មាដើរមើលអាណារៀងហងហងមើលចំណាំទុកហើយបើដល់ហេមែនពតកើតប៉ែតជាងនេះពតអីម៉ោង7គឺបាត់ហើយខ្ញុំបាត់ហើយប៉ិនអ៊ំគាត់ឆ្លាតដែរថ្ងៃហ្នឹងតែគាត់ដឹងគាត់ម៉ោង7គាត់ទៅដល់ដើមហុកនឹងឯងខ្ញុំអញនិយាយចឹងអ៊ំនៅរាល់ថ្ងៃហ្នឹងអត់តែគាត់និយាយគាត់ចាប់ដំលោកខូចហ่าកាលមិនតន់បួសគាត់តែចឹងតើតើបេះលហុងមិនទៅបេះបានមូលលហុងទៅចំអ៊ំនឹងរបស់ហ្នឹងអញតែឯងចោចោមែនហ្នឹងចឹងបានបាត់មកអញកញយហ្នឹងបើនឹកឃើញតែពេលបួសហើយនឹកឃើញតែពេលហ្នឹងអ៊ំនឹងខ្មាស់ខ្លួនឯងអីមិនគួរណាទៅលួចចំម្ចាស់គេសោះបានបើលួចគេបបាខ្ញុំបើលួចអ៊ំឯងមិនសូវអីប៉ុណ្ណានេះដូងតែចឹងតែអាចលួចទៅអ៊ំនឹងដូងដើមវាទៀបហើយដូងវាច្រើនតែចឹងទៅយើងបើឡើងប្រឡេះអ៊ំដឹងណាដឹងអាដូងបាត់ណាដឹងអាពុកមានណាទេមានអាហ្នឹងព្រោះអាហ្នឹងវាចោលនោះចឹងអាសៃដកម៉ៃប៉ុណ្្នឹងឯងញោមកាប់វាស្រួចហើយអត់មានប្រហោងយើងអត់មានទយោយើងឡើងដល់លើចុងដើមបាន2ទៅយើងចាក់នេះភុចមួយមកហើយយើងទុកចោលហ្នឹងចាក់នេះភុចមកហើយយើងបើតណាអាដល់ពេលបើតទៅវាមិនជួយវានេះវាមិនស្រួលបើតមែនទេញោមបើចោះដល់មួយបើដល់ចេញទេយ៉ាងហ្នឹងបើទៅមើលតែវាហត់ចឹងយើងឈប់មកស្ទុះហើយបើទៀតហើយដល់ពេលអស់មួយផ្លែចុះមួយដីមកផ្ទះនោះលិចពាំងនោះមានតែឆ្ងាយណា2 3ថ្ងៃធ្លាក់ក្តុកអ៊ំនឹងមិនឆ្ងល់កដុលនោះកដុលពេកណាកាលហ្នឹងកដុលវាកាត់ដូងខ្ញុំមានកដុលអីណាកដុលលោកាកដាអាហ្នឹងអាត្មាថាពេលខ្លះអំពើអាក្រក់ខ្លះខ្លួនឯងតែដៀលខ្លួនហ្នឹងមិនតែប៉ុណ្្នឹងច្រើនរឿងទៀតណាញាតិញោមមានមកកកណាមែនទេញោមញាតិញោមមានអត់នឹកកាណាអៀនហ្មងខ្មាស់ដល់ដើរពងអាដើរដើរនឹកឃើញអារឿង10ឆ្នាំមុនអៀនដើរលេចង់រួចដូចញោមគួរណាសោះគួរណាសោះអាហ្នឹងឯងអំពើណាដែលធ្វើទៅខ្លួនឯងតែដៀលខ្លួនឯងអំពើនោះមិនមែនជាអំពើជាកុសលធម៌ទេណាញោមណាអំពើណាធ្វើទៅប៉ុន្តែខ្លួនឯងនឹកកាលណាសប្បាយចិត្តកាលនោះអានឹងជាអំពើល្អដែលយើងគួរនឹងប្រព្រឹត្តបន្តនឹកឃើញកាលណាអញញឹមម្នាក់ឯងនេះសតៃសាយណែនឹកឃើញកាល10ឆ្នាំមុនទៅសូត្របារាពុវសូត្រវត្តឥសានមានជ័យសប្បាយចិត្តណាទោះគេថាឆ្កួតក៏ឆ្កួតទៅប៉ុន្តែយើងមិននឹកឃើញអារឿងហ្នឹងមែនទេញោមណាប៉ុន្តែកុំសើចនោះកដាផ្សាយចឹងម្នាក់ឯងអានឹងគេថាឆ្កួតហើយប៉ុន្តែអំពើដែលនឹកឃើញកាលណាវាសប្បាយចិត្តកាលនោះធ្វើឲ្យយើងនឹងរីករាយមែនទេញោមអញ្ចឹងធម្មកម្មប្រវាងហោអន្តេអ្នកដែលប្រព្រឹត្តធម៌ហ្នឹងណាដិតល្អក្នុងចិត្តហ្នឹងហើយរមែងខំប្រព្រឹត្តហ្នឹងបានចម្រើនអញ្ចឹងប៉ុណ្ណឹង
មួយទៀតធម្មទេសីប្រាភវោញោមអ្នកធម្មទេសីប្រាភវោអ្នកស្អប់ធររមែងមានសេចក្តីវិនិច្ឆ័យហើយអ្នកចុងក្រោយនោះវិនិច្ឆ័យនឹងមកវិនិច្ឆ័យអញ្ចឹងអ្នកដែលស្អប់ធរវិនិច្ឆ័យណាញោមញាតិញោមស្អប់ធរវិនិច្ឆ័យណាខ្ពើមធរវិនិច្ឆ័យណាឃើញគេធ្វើអំពើល្អស្អប់គេនឹងវិនិច្ឆ័យណាអញ្ចឹងការវិនិច្ឆ័យនេះច្រើនណាស់ហើយសពថ្ងៃនេះសម្បូរអ្នកដែលស្អប់គេនឹងឯងវិនិច្ឆ័យអញ្ចឹងណាញោមអូមកគេធ្វើទៅគេអូមកគេពៀននីគេធ្វើដូចគេមែនតែនអូអញត្រឹងណាហ្នឹងណាញោមអានោះអាសពវិនិច្ឆ័យណាញោមទៅទៀតដល់ទៅទៀតដល់ទៅទៀតអូយូចានស្រែអីធ្វើទៅណាប៉កែណាប៉ណ្ណដកមេក៏ឈ្ងុយដែរយីប៉ឯងនោះគេធ្វើបន់ណាឯងវាទៅទៅពេបជ្រីគេណាហ្នឹងវិនិច្ឆ័យណាញោមមែនទេញោមណារឿងដកមេរឿងម្ដុំអារឿងទៅវត្តរឿងម្ដុំទៅទៅគិតអីមួយគ្នាមែនទេញោមណាញោមណាយោចានស្រាក់កាត់នឹងទេណាអ្នកទៅវត្តនេះចុះអត់លេងមៀទៀតទេហាគេថ្មនឹងធ្លាប់លេងមៀអីទៅវត្តតាំងទៅមិនអត់ទេមួយឆ្នាំម្ដងបិណ្ឌ1បិណ្ឌ2ទៅវត្តចាំមកពីវត្តចាំលេងអត់ទៅទៅវាមិនទៅបានស្អីទេទុកចានស្រាក់ហ្នឹងលេងមិនអញនេះណាអាហ្នឹងឯងដែលត្រង់ហ្នឹងឯងថាស្អប់ធម៌ហ្នឹងស្អប់គេធ្វើល្អហ្នឹងនាំគេធ្វើអាក្រក់អាហ្នឹងវិនិច្ឆ័យណាញោមមែនទេញោមមែនមែនណែញាតញោមមើលឥឡូវយើងមើលមន់មួយនៅវត្តវេលវ័នមន់ណាសម័យព្រះពនាមកកុសលធោឯនោះយូរហើយរូបហ្នឹងតាំងពីយូរនោះព្រះធេរៈមហង្សលោកចម្រើននៅអយតនៈណាកាយានុបស្សនាអឺមកអយតនាណੰរូបាយតនាសោតាយតនាសទ្ធាយតនាឃាតនីយតនាតែអញ្ចឹងហ៎ហើយមន់ហ្នឹងវាកើតជាមន់វារោស៊ីវាអត់មានតណាវាឃើញលឺវិធេរៈហ្នឹងចម្រើនធម៌ហ្នឹងការរូបាយតនាសោតាយតនាអីហ្នឹងយល់ទេលឺណាំងណាំងអញ្ចឹងវាអត់ទៅរោស៊ីណាឆ្ងាយវារោស៊ីក្បែរលោកអញស្ដាប់លឺណាំងណាំងព្រោះចិន័យណាក៏មិនរោស៊ីឲ្យទៅដល់ពេលហ្នឹងវាមកកន្លែងហ្នឹងមកវាដឹងរូបាយតនាសោតាយតនាសទ្ធាយតនាឃាតនីយតនាហើយធម៌ហ្នឹងព្រោះហ្នឹងញោមអយតនាបកប្រឡាប់ហ្នឹងលោកអាចារ្យរឹមអញ្ចឹងព្រោះធម៌ហ្នឹងអន្តរយបញ្ញត្តបកលបញ្ញត្តិព្រោះគាត់នឹងចាំមើលថ្ងៃណាមានពេលចាំសូត្រទៅស្ដាប់ហ្មងដល់ដូចបងតែញោមមានញោមមានមុនថ្ងៃមុនហ៎ថាមុនពឹកស្ដាប់7មេហ៎នឹងដឹកកូនចេះអត់វិញអត់តែមិនចេះញោមឲ្យតែយល់ភៅដាក់មុខសូត្រអស់បងណងណាំងណាំងហ្នឹងសូត្រណាំងមន់ទៅវាព្រោះអើយព្រោះវាព្រោះព្រោះព្រោះអាណាំងហ្នឹងវាអត់មានដឹងអីសោះតែបើព្រោះធោះព្រោះអាណាំងហ្នឹងទៅមកសោតាយតនាងរូបាយតនាងសទ្ធាយតនាងឃាននីយតនាងជីវហាយតនាងរសាយតនាងណាំងលឿនណាំងណាំងហ្នឹងក្រោយមកវាពងរោស៊ីវាកើតអាជំងឺតកោកាច់នោះខ្ញុំស្គាល់ហើយស្រុកខ្មែរគេហៅតកោហែកញាតិខ្ញុំលឺហែកស្គាល់ហើយតកោហែកតកោកាច់នោះកើតតកើតមកវាងាប់ហើយអាហ្នឹងស្រាប់តែពេលកើតបកាច់ងាប់ហ្នឹងហ្មងទៅវាព្រោះពងណាំងណាបកាច់ងាប់ហ្មងញោមតកើតជាទេវបុត្រឃើញទេញោមកកដាក់ទេវបុត្រកើតចេញពីមន់ណែវាលោយអញ្ចឹងហ៎ហើយយើងទៅក៏យួរចានស្រាក់ទៅស្អប់គេហ្មេចមែនទេញោមណោះក៏ប៉ុណ្ណឹងបានបនសោះហើយយើងអីយើងយួរចានស្រាក់ទៅណាណាលេងបៀហើយអាហ្នឹងវាឃើញអាហ្នឹងបានវាវិនិច្ឆ័យនោះមែនទេញោមណោះណាញោមណោះអញ្ចឹងធម្មទេសីបារាពវោអ្នកស្អប់ធម៌រមែងវិនិច្ឆ័យអ្នកស្អប់ធម៌ស្អប់គេធ្វើអំពើល្អរមែងវិនិច្ឆ័យហើយអញ្ចឹងក្នុងចំណុចគេថាទី1នេះមានប្រមាណប៉ុណ្ណេះចុះកុំឲ្យវែងឆ្ងាយពេកណាញាតិញោមណាគេថាទី1ហ្នឹងគឺ
សុវិជាណោប្រវាំងហោន្តិសុវិជាណោបរាភវោធម្មកម្មោប្រវាំងហោន្តិធម្មទេសីបរាភវោអ្នកដែលចម្រើនតថាគតស្គាល់ងាយអ្នកដែលអន្តរាយតថាគតស្គាល់ពិតអ្នកប្រាថ្នាធលអត់ល្អក្នុងចិត្តហើយប្រឹងប្រព្រឹត្តនឹងបានចម្រើនអ្នកដែលទ្រុសធោស្អប់ធោអត់កើតអត់កើតចម្រើនវិនាសទៅមុខអញ្ចឹងសូមអញ្ញាតញោមកុំឲ្យវិនាសណាញោមណាសូមអនុមោទនា